ឯកឧត្តមសុស្ដ័យតំណ ig ជននៃព្រះមន្ទីរបរមានកកត្រាកនជីទីមិត្ត្រ័យថ្ងៃនេះថ្ងៃពុធ15ខែតុលាឆ្នាំថោះបញ្ញតសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី16ខែសីហាឆ្នាំ2023នាងខ្ញុំពិសីសូមជូនមិត្តការបរមានដោយតទៅបរមានជីត សម្ដេចក្រឡាហោមសរខេងអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលនានានិងវិមានឯករាជ្យក្រុងបាត់ដំបងគរុបច្បាប់ចរាចរស្មើនឹងគរុបជីវិតខ្លួនឯងមនុស្សស្លាប់2អ្នកនិង3អ្នកទៀតរងរបួសធ្ងន់ស្រាលគ្រឿងញៀនបំផ្លាញអនាគតអ្នកនិងក្រុមគ្រួសារអ្នកគណៈខួតខ្លួនជនពែពន់ចំនួន62អ្នកក្នុងពេលមួយថ្ងៃប៉ារាមីនអន្តរជាតិរុស្ស៊ី ប្រទេសលោកខាងលិចបានបង្កឲ្យមានវិបត្តិសកលលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើង ប្រមាណពីសង្រ្គាមបរមនុណោជ្រីជួរ Prim Cambodia នាមជោពីបរទេមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុន Prim Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់ ការកេដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ពរមានចិត្តសម្ដេចក្រឡាハមសកេញអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលនានានិងវិមានឯករាជ្យក្រុងបាត់ដំបង នៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2023នេះសម្តេចក្រឡាហមសកេឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអញ្ជើញជាអធិបតីភាពកាត់ខ្សែបោសម្ពោធដាក់ឲ្យប្រប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលនានានិងវិមានឯករាជ្យសួនច្បារសម្តេចក្រឡាហមសកេនៅបរិវេណវិមានឯករាជ្យថ្មីស្ថិតនៅភូមិកម្មករសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងលោកសុកលូអភិបាលខេត្តបាត់ដំបងបានលើកឡើងថាក្នុងនាមរដ្ឋបាលខេត្តនិងអនុសាសដល់ថ្លៃថ្លារបស់សម្តេចក្រឡាហមសកេក្រុមការងារបានប្រជុំជា ឯកជនជោគជ័យកទេសរដ្ឋឈានដល់ចាប់ផ្ដើមសាងសង់នៅសមត្ថផលនានានៅក្នុងក្រុងបាត់ដំបងឲ្យកាន់តែស្របបំប្រោងជាទីក្រុងស្អាតទុកប្រជាពលរដ្ឋរស់នៅក្នុងខេត្តក៏ដូចជាពលរដ្ឋ ដែលបានឆ្លងកាត់បានមកទស្សនាកំសាន្តរីករាយផងដែរឆ្លៀតក្នុងឱកាសនោះលោកក៏បានសំការយកយោបល់ពីប្រជាពលរដ្ឋទាំងអស់ផងដែរដោយក្រមការងារបាននឹងកំពុងកសាងធ្វើឲ្យរំខានស្ទះផ្លូវមួយរយៈរហូតដល់កសាងត្រូវបានបញ្ចប់ហើយនឹងត្រូវកាត់ខ្សែបោសម្ពោធដាក់ឲ្យប្រាជ្ញចេផ្លូវការនៅថ្ងៃស្អែកក្រមវត្តមាននៅកំពង់ខ្ពស់របស់សំដេចករឡាហោមសខេងលោកអភិបាលខេត្តបានបន្តថា ហេដ្ឋារចនាសម្ព័ន្ធក្នុងក្រុងនេះរដ្ឋបាលខេត្តបានសហការជាមួយមន្ទីរជំនាញបច្ចេកទេសពពอ่อนខិតខំកសាងទោះជាមានការលំបាកខ្លះស្ថិតក្នុងរដូវភ្លៀងក៏បានប្រឹងប្រែងធ្វើបន្តជប់នៅកន្លែងសំខាន់ៗពិសេសវិមានឯករាជសម្ដេចក្រឡាហោមសកេញជួសជុលនិងធ្វើផ្លូវថ្មីជាបណ្ដាបណ្ដាក្នុងនោះក៏មានការដាក់លូរំដោះទឹកកំឲលិចផ្លូវនិងមានศูนย์ច្បារកន្លែងដះហាត់ប្រានដ៏ស្អាតដែលស្ថិតនៅកន្លែងជាបេះដូងរបស់ខេត្តបាត់ដំបងផងដែរលោកបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់នោះនៅក្នុងក្រុងសូមមេត្តា នំគ្នាជួយថែរក្សាឲ្យបានយូរអង្វែងជាពិសេស អំពីអនាម័យបរិស្ថានសម្រាប់សម្รามសំណល់គ្រប់ប្រភេទទុកដាក់ក្នុងធុងសម្รามឲ្យបានត្រឹមត្រូវដើម្បីទុកឲ្យរដ្ឋយន្តដឹកសម្รามដឹកយកទៅចោលនៅកន្លែងដែលមានស្រាប់លោកសុកលូបានបញ្ជាក់ថាសមត្ថផលទាំងនេះគឺជាទ្របសម្បត្តិរបស់ប្រជាជនក្នុងខេត្តទាំងអស់គ្នាធ្វើឲ្យបានស្អាតគឺចំណែងច្រើនគ្រប់យ៉ាងពិសេសតេទីងភ្នយទេស្ចរឆ្លងកាត់ឬមកទូស្នាធ្វើឲ្យអាជីវកម្មលក់ដូរគ្រប់ប្រភេទរកចំណូលបានច្រើនកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយការលំបាករបស់ប្រជាពលរដ្ឋកាន់តែប្រសើរព្រោះទីក្រុងបាត់ដំបង ខ្ញុំធ្លាប់ជាប់ជាចំណាត់ថ្នាក់ទីក្រុងស្អាត3ឆ្នាំជាប់គ្នានៅក្នុងប្រទេសនិងតំបន់អាស៊ានទីក្រុងស្អាតនិងជាប់ជាទីក្រុងឆ្លាតផងដែរ រិះការដោយខ្ញុំបាទមេងហុងផលិតផលថ្មីឈុត Jensen ជីញជោរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បញ្ច័យកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជួយឲ្យផ្ទៃមុខពិស្រះអាប់ឡើងពោស៊ីចម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្អាតស្អាតគំពេញជាមួយក្រុមហ៊ុន Lavie នឹងធ្វើឲ្យលុកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 100 49បរមីជាតិគ្រប់ច្បាប់ចរាចរណ៍ស្មើនឹងគ្រប់ជីវិតខ្លួនឯងមនុស្សស្លាប់2នាក់និង3នាក់ទៀតរោរបួសធ្ងន់ស្រាលយោងតាមទិលន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសចេញដល់យុគដ្ឋាននគរបាលចរាចរណ៍និងស្ណាប់ធ្នាប់សាធារណៈ អ្នកកាសនុងការដ្ឋានนครបាជាតិបាននឹងដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ផ្លឹកគោកទូទាំងប្រទេសកាលពីថ្ងៃទី15ខែសីហាបណ្ដាលឲ្យមនុស្សស្លាប់ពីអ្នករបួសធ្ងន់3អ្នករបាយការណ៍រដ្ឋដែរបានបញ្ជាក់ថាគ្រោះថ្នាក់ដែលបង្កឲ្យមានមនុស្សស្លាប់និងរបួសសរុបចំនួន6អ្នកគឺកើតឡើងនៅសារការប៉ាទង្គិចគ្នាចំនួន4លើកមានកតារបឿន1លើកមិនគ្រប់សិត1លើកមិនប្រកាន់ស្ដាំ1លើកនិងប្រជែងគ្រោះថ្នាក់1លើកជាមួយគ្នានេះនាយកដ្ឋាននគរបាលចរាចរណ៍អំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអអស់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយការ គ្រោះថ្នាក់តាមមួយជាយថាហេតុនឹងការបៀជីវិតរបស់លោកអ្នកប្រមទាំងក្រុមគ្រួសារសមជំរាបជូនថាកម្លាំងនគរបាលចរាចរផ្លូវគោកបានចុះធ្វើការផ្សព្វផ្សាយស្ដេចពីច្បាប់ចរាចរណ៍ផ្លូវគោកអប់រំណែនាំចំពោះអ្នកប្រាស្រ័យផ្សះផ្លូវដែលល្មើសនឹងច្បាប់នៅតាមបណ្ដោយផ្លូវជាតិនានាដើម្បីកាត់បន្ថយអត្រាក្រោះថ្នាក់ចរាចរឲ្យមានកម្រិតទីបំផុតនិងយល់ជាក់លាក់ ស្ដីពីច្បាប់ចរាចរណ៍ផ្លូវគោកក៏ដូចជាបន្តការជម្រុញឲ្យអ្នកប្រាស្រ័យផ្លូវចូលរួមគ្រប់ច្បាប់ចរាចរណ៍ឲ្យមានប្រសិទ្ធភាពខ្ពស់រាយការណ៍ដល់អ្នកខ្ញុំបាទពិសិដ្ឋទុកចិត្ត Coffee and Tea មានលក់អាហារអាហារសម្រន់និងឱសថជាច្រើនមុខក្នុងការផ្តល់ជូននូវសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃ ហាងតុកចិត្តកាហ្វេនិងធីយើងខ្ញុំចាប់បางពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសុំទំនាក់ទំនងលេខទូរស័ព្ទ093 597 168ពរមេនជាតិគ្រឿងញៀនបំផ្លាញអនាគតអ្នកនិងក្រុមគ្រួសារអ្នកខណៈខត់ខ្លួនជនពាក់ព័ន្ធចំនួន62នាក់ក្នុងពេលមួយថ្ងៃ ជនសង្ស័យចំនួន62អ្នកស្រី1អ្នកត្រូវបានសម្បត្តិការខុតខ្លួនក្នុងប្រតិបត្តិការបង្ក្រាបបន្លំគ្រឿងញៀនចំនួន27ករណីទូទាំងប្រទេសកាលពីថ្ងៃទី15ខែសីហាឆ្នាំ2023ដូចនេះគ្រឿងញៀនបំផ្លាញអនាគតអ្នកនិងក្រុមគ្រួសារអ្នកក្នុងចំណោមជនសង្ស័យចំនួន62អ្នករួមមានចុញដូ1ករណីខុត1អ្នកស្រី0អ្នកដកជំជូនរះសាទ10ករណីខុត19អ្នកស្រី0អ្នកប្រាបប្រាស16ករណីខុត42អ្នកស្រី1អ្នក វត្ថ of ុតាំងដែលចាប់យកសារពើក្នុងថ្ងៃទី15ខែសីហារូមៀនមេតតាម្វេតាមីនម៉ាតាកក់ស្មើនឹង102.62ក្រាមនិង10កញ្ចប់តូចក្នុងប្រតិបត្តិការនោះជាលទ្ធផលខាងលើ11អង្គភាពបានចូលរួមបងក្រាបក្នុងនោះកម្លាំងនគរបាលជាតិ10អង្គភាពនិងកម្លាំងកងរ я វរហ័ត1អង្គភាព ريكا ដែលខ្ញុំបាទមេងហុងដំណឹងពិសេសដល់អតិថិជនដែលតាំងតែគមត្រូលលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុន tham ឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmontam.com ពរមិញ្ញអន្តរជាតិរុស្ស៊ីប្រទេសលោកខាងលិចបានមកក ᱚ ឲ្យមានវិបាតសកលលោកបណ្ដាប្រទេសលោកខាងលិចបានកេងប្រវញ្ចអង្គការភេរវកម្ម ដើម្បីផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់ខ្លួនសាព័រមាន AFP នៅថ្ងៃអង្គារទី15ខែសីហាឆ្នាំ2023បានផ្សាយថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺរហ្គីឡាវរ៉ូបានចោទប្រកាន់លោកខាំងលិចកាលពីថ្ងៃអង្គារថាបានបង្កឲ្យមានវិបត្តនៅក្នុងប្រទេសជាច្រើនជុំវិញពិភពលោកនិងបានគេពេញប្រវាញ់អង្ការភេរវកម្មអន្តរជាតិដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនថ្លែងនៅក្នុងសន្និសីទទីក្រុងមូស្គូស្ដីពីសន្តិសុខអន្តរជាតិលោកឡាវរ៉ូក៏បានចោទប្រកាន់សហរដ្ឋអាមេរិកពីបញ្ហា បានបំផ្លាញសន្ធិសញ្ញាមិនរីកសាយភាយនុយក្លេអ៊ែរតាមរយៈការគាំទ្ររបស់ខ្លួនសម្រាប់កងកម្លាំងអ៊ុយក្រែនក្នុងចំលោះជាមួយរុស្ស៊ីលោកបានាយកថាការពង្រីកទៅទិសខံកើតរបស់អង្គការ NATO នៅក្នុងទ្វីបអឺរ៉ុបគឺផ្ទុយនឹងកិច្ចប្រឹងប្រែងស្ដីពីសន្តិសុខនៃទ្វីបហើយបានាយកថាចំហពរបស់លោកខាំងលិចលើចំលោះអ៊ុយក្រែនធ្វើឲ្យខុតខាតដល់ច្បាប់អន្តរជាតិនិងស្ថិរភាពគ្រប់វិស័យលោកបាបានបំផាមថាទីក្រុងវ៉ាស៊ីនតោនកំពុងដាក់ សម្ពាធលើសម្ព័ន្ធមិត្តរបស់ទីក្រុង Moscou ឲ្យញាក់ទៅវាយប្រហារលើប្រទេសរុស្ស៊ីក្នុងឈ្មោះអ៊ុក្រែននិងបានចោទប្រកាន់លោកខាងលិចអំពីការលះពុតជុំវិញរដ្ឋប្រហារនៅនីសេលោកបានប្រាប់សន្និសីទយ៉ាងដូចនេះថាលោកខាងលិចបានគ្រប់គ្រងរដ្ឋប្រហារនៅអ៊ុក្រែនក្នុងឆ្នាំ2014ប៉ុន្តែឥឡូវនេះប្រឆាំងនឹងរដ្ឋប្រហារនៅនីសេទន្ទឹមគ្នានេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីរូបនេះបានជំរុញឲ្យសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបិ න් ឈប់ការប្រើប្រាស់អង្គការភេរវកម្មដូចជាអង្គការ IS ដែលនឹងអាល់កៃដាជាដើមសម្រាប់គោបំណងភូមិសាស្ត្រនយោបាយមិនថានៅក្នុងប្រទេសអាហ្វហ្គានីស្ថានសេរីឬកន្លែងណាផ្សេងទៀតនោះទេថ្លែងនៅក្នុងសន្និសីទដដែលនេះរដ្ឋមន្ត្រីការពារជារុស្ស៊ីលោកសឺហ្គីស៊ូគូបាននិយាយថាសមត្ថភាពប្រយុទ្ធរបស់អ៊ុយក្រែនគឺស្ទើរតែអត់ខ្សោយលោកបានបន្ថែមទៀតថាចំនួនបានលាតត្រដាងភាពទុនខ្សោយនៃប្រព័ន្ធសកម្មភាពរបស់លោកខាងលិចដែលទីក្រុងមូស្គូនឹងចែករំលែកក្នុងពេលឆាប់ឆាប់នេះរាយការណ៍ដល់ខ្ញុំបាទពី ទីព័ត្ទវត្តកោមានសេវាកម្មដូចជាបន្ទប់ស្ណាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្ខែលទឹកម៉ាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំតតូទានស្រាសំពាជនាថ្ងៃព្រឹកលិចនៅវិស័យបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ពរមានអន្តរជាតិ រដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងប្រមានពីសង្គ្រាមបរមាណូថ្លែងនៅក្នុងសន្និសិទសន្តិសុខអន្តរជាតិនៅទីក្រុងមូស្គូរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោកកាំងស៊ុនណាមបានប្រមានការពីថ្ងៃទី15ខែសីហាពិភពលោក ជិតឈានដល់ចំនួននុយក្លេអ៊ែរហើយយោងតាមសារព័ត៌មាន Reuters មន្ត្រីរូបនេះបាននិយាយថាសហរដ្ឋអាមេរិកបានបងការវត្តមានយោធារបស់ខ្លួននៅក្នុងតំបន់ដោយការដាក់ពង្រាយយន្តហោះនិងនាវាមួយទឹកដែលមានសមត្ថភាពអាចផ្ទុកអាវុធនុយក្លេអ៊ែរទៅកាន់តំបន់នោះលោកកាំងស៊ុនណាំបានប្រមានថាអីឡែនេះសំណួរគឺមិនមែនថាតើសង្គ្រាមនុយក្លេអ៊ែរនឹងផ្ទុះឡើងនៅលើឧបទ្វីបកូរ៉េទេប៉ុន្តែតើអ្នកណាជាអ្នកផ្តើមវាហើយនៅពេលណាដែលវាផ្ទុះឡើងមន្ត្រីរូបនោះបានបញ្ថាំថាឆ្នាំនេះតែម្នាក់ឯង អាមេរិកបានដាក់ពង្រាយអាវុធយុទ្ធសាស្ត្រជាច្រើនទៅកាន់ដំបន់រួមទាំងនាវាមួយទឹកនឹងយន្តហោះដែលមានសមត្ថភាពនុយក្លេអ៊ែរដែលជាក្រុមនាវាផ្ទុកយន្តហោះក្រុមវាយប្រហាររបស់នាវាផ្ទុកយន្តហោះទី11របស់กองតំបន់ជើងទឹកអាមេរិកដែលដឹកនាំដោយនាវាផ្ទុកយន្តហោះ USS Nimitz បានចូលចតនៅកំពង់ផាយយោធាកូរ៉េខាងត្បូងកាលពីចុងខែមីនាភ្លាមៗបន្ទាប់ពីទីក្រុងព្យុងយ៉ាងបានបញ្ហាញក្បាលក្របនុយក្លេអ៊ែរថ្មីដែលមានទំហំតូច អ <cin> <and motorcycle> <out> ាចបំពាក់លើមីស៊ីលប្លោងរយៈចម្ងាយឆ្ងាយក្រោយពីចុងខែមីនាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B52 របស់អាមេរិកបានចូលរួមក្នុងសម្ពយុទ្ធរួមគ្នាជាមួយកូរ៉េខាងត្បូងពីសប្តាហ៍ក្រោយមកសហរដ្ឋអាមេរិកបានដាក់ពង្រាយនាវាមួយទឹកមីស៊ីលប្លោងកម្រិត Ohio ដែលមានឈ្មោះថា USS Kentucky ទៅកាន់កូរ៉េខាងត្បូងនាវាមួយទឹកនេះត្រូវបានបំពាក់ដោយមីស៊ីលប្លោង Trident 2ចំនួន20គ្រាប់និងអាចផ្ទុកបែកគ្រាប់នុយក្លេអ៊ែរសរុបចំនួន80គ្រាប់ រីការដែលខ្ញុំបាទមេងហុង។តាមបីទទួលបាន program ថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោ Triangle New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច។